ជួបគ្នាម្ដងទៀតហើយជាមួយសេលីណាហ្គេមមីងហើយអ្នកគ្នាថ្ងៃហ្នឹងគឺខ្ញុំនឹងប្រាប់អ្នកគ្នាពីរបៀបយកស្គីនស្ពេសអលរបស់ហេរ៉ូម៉ាធីសឲ្យបានមួយរយភាគរយហ្នឹងឯងអញ្ចឹងអ្នកគ្នាមុននឹងចូលវីដេអូខ្ញុំសូមណែនាំអ្នកគ្នាឲ្យស្គាល់នៅឆានែលមួយគឺឆានែល VGKH MLB អញ្ចឹងអ្នកគ្នាឆានែលហ្វុនកតគឺគាត់មានវីដេអូដែលពាក់ព័ន្ធទៅនឹងប្រូភ្លេយើលេងឡលៗមើលមែនតើហើយខ្ញុំឃើញឆានែ
ចឹង ថ្ងៃ នេះ ខ្ញុំ នឹង ប្រាប់ អ្នក គ្នា ពី របៀប យក skin hero martis ឲ្យ បាន 100% ប៉ុន្តែ វា មិន បាន ក្នុង ពេល ថ្ងៃ នេះ ទេ វា ត្រូវ ប្រើ រយៈ ពេល ពី 7 8 ទៅ 9 ថ្ងៃ ឬក៏ 10 ថ្ងៃ ដោយ សារ តែ even ហ្នឹង វា ត្រូវ ឲ្យ យើង climb យ អសរ ភ្លេង ជា រៀង រាល់ ថ្ងៃ ដើម្បី ទៅ ត្រ ហើយ វា មាន កំណត់ ចំនួន ត្រ ឲ្យ យើង ថា 10 ដង 10 ដង គឺ នឹង ធានា វា guarantee ថា នឹង បាន skin martis នឹង ប្រើ អញ្ចឹង មិនមែន ដូច គ្នា យើង ខ្លះ គាត់ ច្រឡំ ថា ត្រ បាន ពេល ខ្លះ បាន ពេល ខ្លះ អត់ ទេ ណា អញ្ចឹង វា guarantee ឲ្យ យើង ថា អា យើង ត្រ អា កន្លែង adventure ហ្នឹង ណា នេះ អា កន្លែង ខ្ញុំ បង្ហាញ ដល់ អ្នក គ្នា អា 6 អសរ ចំណាយ 6 អសរ ភ្លេង ដើម្បី ត្រ ហ្នឹង ណា អញ្ចឹង អា ហ្នឹង នៅ ពេល វា guarantee ឲ្យ យើង វា ធានា ឲ្យ យើង ថា នៅ ពេល ដែល យើង ត្រ អា ហ្នឹង បាន ចំនួន 10 ដង គឺ វា នឹង ឲ្យ skin martis person ទៅ យើង ប្រើ បាន រហូត មិន free trial ទេ ណា គឺ permanent skin ប្រើ បាន រហូត អញ្ចឹង អ្នក គ្នា អ្វី ដែល អ្នក គ្នា ធ្វើ ក្នុង ថ្ងៃ ហ្នឹង គឺ អ្នក គ្នា មើល អា កន្លែង ដែល ខាង ឆ្វេង នេះ អា កន្លែង ដែល វា ឲ្យ យើង climb យក ហ្នឹង ណា អញ្ចឹង វា ឲ្យ យើង បើ យើង climb យក ទាំង អស់ គឺ មួយ ថ្ងៃ យើង climb បាន 8 អសរ ភ្លេង អ្នក គ្នា មើល អា កន្លែង គាត់ ឲ្យ យើង login ចូល ក្នុង game គឺ បាន 1 អសរ ភ្លេង ហើយ share បាន 2 ហើយ អា ខាង ក្រោម គឺ យើង លេង ឈ្នះ ហើយ នឹង លេង team up ហ្នឹង គឺ បាន 2 ហើយ បាន 3 អសរ ភ្លេង សរុប ទាំង អស់ វា 8 អសរ ភ្លេង អញ្ចឹង មួយ ថ្ងៃ អ្នក គ្នា អាច draw like adventure draw ហ្នឹង បាន ម្ដង ដោយ សារ តែ យើង មាន 8 អសរ ភ្លេង ហើយ អា កន្លែង adventure draw ហ្នឹង គឺ យើង ចំណាយ តែ 6 អសរ ភ្លេង ឯង អញ្ចឹង ណា អញ្ចឹង អ្នក គ្នា ត្រូវ draw កន្លែង ហ្នឹង រាល់ ថ្ងៃ ឲ្យ បាន 10 ដង អញ្ចឹង ពេល យើង draw កន្លែង adventure draw គឺ វា អាច នឹង បាន trail យក មក លេង សិន ក៏ បាន កថា បាន ដែរ ព្រោះ កន្លែង adventure draw វា មាន រង្វាន់ 3 ទី 1 គឺ skin martis រហូត ទី 2 គឺ skin trail martis ហើយ នឹង ទី 3 គឺ ticket អញ្ចឹង នៅ ពេល ដែល យើង draw អា line adventure ហ្នឹង យើង អាច 3 បាន 3 ហ្នឹង ប៉ុន្តែ វា និយាយ ថា នៅ ពេល ដែល យើង draw ទោះ យក អត់ បាន ក៏ ដោយ ប៉ុន្តែ បើ យើង draw កន្លែង adventure draw ហ្នឹង ឲ្យ បាន 10 ដង វា នឹង ធានា ថា ឲ្យ skin martis យើង តែ ម្ដង គឺ វា នឹង ធានា អញ្ចឹង អ្នក គ្នា កន្លែង ហ្នឹង អ្វី ដែល ខ្ញុំ ច្បាស់ កន្លែង ហ្នឹង គឺ ដោយ សារ តែ អ្នក គ្នា ចុច មើល អា កន្លែង roll វា នៅ ខាង លើ នេះ កន្លែង គៀន នេះ ពេល អ្នក គ្នា ចុច មើល កន្លែង roll វា ហើយ ណា វា ដាក់ នេះ អ្នក គ្នា វា ដាក់ អសរ នេះ ខាង ក្រោម គេ បង្អស់ លេខ ទី 5 នេះ វា ថា martis skin that that rock is guaranteed after performing adventure 10 ដង វា និយាយ ថា skin from martis special ហ្នឹង គឺ វា នឹង ឲ្យ វា ធានា ថា នឹង ឲ្យ យើង នៅ ពេល ដែល យើង draw អា កន្លែង adventure ហ្នឹង គឺ ចំនួន 10 ដង ចំនួន 10 ដងគឺ វា នឹង ឲ្យ skin នឹង យើង ប្រដៅ វា guarantee អញ្ចឹង អ្នក គ្នា ចង់ ដឹង ច្បាស់ គឺ មើល តែ កន្លែង roll ហ្នឹង អា តែ កន្លែង ហ្នឹង ទៅ គឺ អ្នក គ្នា នឹង បាន ដឹង ហើយ ហើយ សម្រាប់ កន្លែង normal draw អ្នក គ្នា មិន draw ឲ្យ បើមិន អ្នក គ្នា draw ហ្នឹង វា បាន តែ ត្រឹម របស់ របរ តិច តួច ហើយ នឹង skin trail ដូច ជា skin trail phone valia phone leslie ហើយ នឹង skin hero trail martis អញ្ចឹង វា បាន តែ ហ្នឹង តិច តួច ឯង ប៉ុន្តែ អាហ្នឹង អា កន្លែង normal draw ហ្នឹង បើ សិន យើង draw បាន 12 ដង វា នឹង បាន យើង នឹង បាន permanent bottle emo អា សញ្ញា ដែល យើង ដាក់ លើ ក្បាល ពេល យើង ឌឺ គេ អ្នក គ្នា ហ្នឹង ឯង draw អា កន្លែង ធម្មតា 12 ដង នឹង បាន emo ហ្នឹង បង ប៉ុន្តែ កន្លែង adventure បើ អ្នក គ្នា draw បាន ចំនួន 10 ដង គឺ អ្នក គ្នា នឹង ទទួល បាន skin dead rock ហ្នឹង យក ទៅ ប្រើ រហូត ដល់ អញ្ចឹង ណា ហ្នឹង ឯង ហើយ ថ្ងៃ ហ្នឹង អ្នក គ្នា អាច complete អា កន្លែង ខាង គៀន នេះ ដែល ខ្ញុំ ប្រាប់ ហ្នឹង យក អសរ play ហ្នឹង មក ឲ្យ បាន 6 ឬ ក៏ បើ យើង complete ទាំង អស់ យើង បាន 8 អញ្ចឹង អ្នក គ្នា អាច មក draw អា កន្លែង advance ហ្នឹង បាន ម្ដង អញ្ចឹង ថ្ងៃ ហ្នឹង អ្នក គ្នា draw មួយ ទៅ ស្អែក ឡើង អ្នក គ្នា complete អា កន្លែង គៀន ហ្នឹង ឲ្យ draw ទៀត draw រហូត បាន ដល់ 10 ដង 10 ដង ខ្ញុំ ធានា ថា នឹង បាន skin ហ្នឹង ខ្ញុំ ធានា ថា នឹង បាន skin ហ្នឹង អញ្ចឹង ណា ហ្នឹង ឯង អញ្ចឹង អ្នក គ្នា នៅ ក្នុង video ហ្នឹង គឺ ខ្ញុំ ទៅ មាន តែ ប៉ុណ្្នឹង ឯង ហ្នឹង ឯង និយាយ ចង់ ចប់ មក គឺ មាន តែ ប៉ុណ្្នឹង ឯង ហើយ អ្នក គ្នា ធ្វើ តាម ខ្ញុំ ទៅ ខ្ញុំ ធានា ថា បាន ហើយ ខ្ញុំ អត់ មាន និយាយអត់ច្បាស់ខ្ញុំចេះតែប្រឡំប្រឡំនិយាយប្រឡំប្រកើមួយអ្នកនរគ្នាគឺខ្ញុំច្បាស់ក្នុង event line ហ្នឹងដោយសារខ្ញុំអានឡៃ rule ហ្នឹងហើយខ្ញុំជឿជាក់បបាលីចិនត្រង់កន្លែង rule ហ្នឹងគឺវាដាច់កុហកឯនរគ្នាតែវា guarantee ថាបាន 10 ដងដឹងថាបានហ្មង 100% អញ្ចឹងអ្នកនរគ្នាយើងជួបគ្នានៅក្នុង video ក្រោយៗទៀតហ្នឹងហើយអរគុណច្រើនអ្នកនរគ្នាជម្រាបលា